อันนั้นสรอลังบองคอมบองพลิงบ้านแต่ขนันมันปรวงสรอลังเป็นขนมชั้นหน้าดาក្រោយពីលោកអាចារ្យបានយកពលីរៀនសីជេងមាសកូនប្រុសស្រីរួចឆាប់សក់គ្រប់ហើយណាបាទអញ្ចឹងយើងបាយត្រឡប់ទៅមកដល់អញ្ចឹងគេព្រេនជាដូនជាតាបាទអស់មេត្តាបិតាអស់អរដែលជះព្រះស្នាមាសថ្ងៃនេះថ្ងៃជាពលីល្អថ្ងៃនេះថ្ងៃជាពលីបានជួបជុំស្ដានញាតិបិត្រប្រុសស្រីអញ្ចឹងទេអស់លោកណាជាដូនជាតាចាប់ចែងកងម៉ាខាងទាំងខាងកូនប្រុសខាងកូនស្រីសូមលោកយើងនឹងជួយបោះសែបសោយកញ្ញាបូជាជេងទុំនំផ្អែមប្រៃមលូស្លាសែបសោយកណាងាកក្រោយពរជ័យដល់បណ្ឌិតលីហុងប្រងទាំងនាងសៅនេះជាគូស្វាមីភរិយាបានសុខបានចម្រើនចាប់ពីពេលនេះតរៀងទៅគ្រប់ម្ដងគ្រប់ពីរដងលើកដៃទៅផ្ទះអស់អស់ដៃជាងវាអស់ជាងវាបានជួបជុំគ្នាបងប្អូនទទួលស្វាគមន៍បើមើលទៅបែរវិញចាជំរាបសួរបងប្អូនទាំងអស់គ្នាចាចាទីសៀមឡាមួយជ្រៀងទៅលើអាចារ្យជ្រៀងទៅលើឯកឡាបាត់ដំបងអេកឡាបាត់កូឡាបាត់ដំបងស្រីអូវាស្រីនឹងឯងអាត្មាតពងបងប្អូនគេថាគេគេអត់មានសេវាក៏គ្នាតែខ្ញុំមានសេវាឡាយច្បាស់បងឯងច្បាស់ឯងច្បាស់អ្ហ៎ចាបងប្អូនថាគ្នាហើយយើងចប់ពីរោងនេះទៅគឺយើងបន្តទៅរោងនៅលីយងផាត់មួយទៀតចាទៅឆ្លងស្ពានលីយងផាត់ទៅទៀតចាចាអូនចាំអូនចាំប្រុសស្ងួតអូខេអូអានេះបងនេះយូរអត់ចប់ចាបងចាចាចាឥឡូវឲ្យលោកគ្រូអាចារ្យគាត់ធ្វើកិច្ចបន្តិចជិះទៀតលើហើយបងប្អូនកុំចន់អាចាញ់ហើយបងប្អូនបងស្រឡាញ់ពេញចិត្តជាមួយនឹងក្រុមតកោខាត់ខាត់សួស្ដីនេះគឺបងប្អូនអាចអ្នកតំណងនេះខ្ញុំបានចាខាត់សួស្ដីចាបងប្អូនប្រជាជនប្រស័យសុខចម្រើនចាប់ពីពេលនេះតរៀងទៅមកនេះដែលកងសោយវិញនៅដល់